សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel ធីមរកល KH ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទចឹងនៅវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនដែលតោងជាមួយនឹងការទស្សនារឿងទីហើយគឺបាទទស្សនានៅខ្សែភាពយន្តបាទចាស់ចាស់បាទសម្រាប់បងប្អូនអ្នកគ្នាដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគថៃបាទបាទអញ្ចឹងនេះគឺជា website មួយដែលពីមុនមកគឺ website នេះល្បីមែនទេបាទគឺភូមិខ្មែរដែរគឺភូមិខ្មែរភូមិខ្មែរក្លឹបបាទគឺ website ហ្នឹងគឺចេញមុនគេបាទបន្ទាប់មកគឺដោយសារតែមិនទេគឺឥឡូវគឺគេអត់បាន upload វីដេអូថ្មីថ្មីទេបាទអញ្ចឹងបងប្អូនអ្នកនេះដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តបាទតាំងពីនិយាយទៅតាំងពី4 5ឆ្នាំមុន10ឆ្នាំមុនបាទអញ្ចឹងបងប្អូនដែលចង់មើលរឿងចាស់ចាស់បាទគឺអាចចូលមកទស្សនានៅលើ website បាទភូមិបាទក្លឹបបានបាទអញ្ចឹងបងប្អូនគាត់ទៅវាពាក្យថាភូមិក្លឹបមកបងប្អូននឹងឃើញមើល website នឹងតែម្ដងបាទអញ្ចឹងក៏មានលក្ខណៈថាខ្ញុំបង្ហាញនៅ website ជាច្រើនមែនទែនបាទអញ្ចឹងបងប្អូនអាចចូលមកទស្សនាបានគឺមានរឿងចាស់ចាស់ជាច្រើនមែនទែនបាទគឺរឿងភាគថៃទាំងអស់តែម្ដងបាទអញ្ចឹងសូមពិបាក screen review នៅចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគថៃបងប្អូនអាចចូលមកមើលបានបាទគឺរឿងបាទចាស់រឿងចាស់ចាស់បាទគឺហើយមានតួល្បីល្បីបាទតួស្អាតស្អាតបាទនិយាយជាភាសាខ្មែរច្បាស់ច្បាស់បាទរូបភាព HD តែម្ដងបាទអញ្ចឹងបងប្អូនអាចចូលមកមើលបានគឺមានរឿងជាច្រើនមែនទែនបាទអូខេអញ្ចឹងបងប្អូនដែលចង់មើលចាស់ចាស់ហើយអត់តាន់បានមើលណាបាទអញ្ចឹងបងប្អូនអាចចូលមកមើលបានបាទគឺមានរឿងច្រើនមែនទែនបាទអូខេបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងបាទតើតើជាមួយនឹងការទស្សនានៃខ្សែភាពយន្តបាទសម្រាប់បងប្អូនអ្នកនេះដែលចង់បាទចេះរកលុយជាមួយនឹង YouTube បាទខាង Team Locker មានវីដេអូមេរៀនបាទលើជូនដល់បងប្អូនអ្នកនេះគឺយើងសិក្សានៅលើ Online បាទបងប្អូនទាំងអស់គ្នាដែលចង់ចេះរកលុយជាមួយនឹង YouTube ចង់មានជំនាញមួយច្បាស់លាស់បាទតើតើជាមួយនឹងការរកលុយនៅលើ Online ដូចជា YouTube បាទបងហាត់បងរៀនបងប្អូនបាទឲ្យចេះបង្កើតទៅ Channel YouTube បាទឲ្យដឹងតើតើជាមួយនឹងការចាប់តាមដំបូងតើយើងត្រូវមានអ្វីខ្លះតើយើងត្រូវត្រៀមអ្វីខ្លះបាទបងហាត់បងរៀនបងប្អូនឲ្យចេះបាទរកលុយបានច្រើនផ្លូវបាទច្រើនច្រកអំពី YouTube បាទមិនមែនរកលុយបានតែមួយមុខទេវីដេអូមេរៀនមិនមែនជាវីដេអូមេរៀនធម្មតានោះទេបងរៀនបងប្អូនបាទឲ្យចេះតើតើជាមួយនឹងការបង្កើត Channel YouTube តើតើជាមួយនឹងការ Subscribe ទំនិញផលិតផលកាត់តវីដេអូបាទកាត់តរូបភាពបាទបង្ហាញបងប្អូនតើជាមួយនឹងការផលិតវីដេអូធ្វើ content បាទតើតើជាមួយនឹង content ក្រៅស្រុកក្នុងស្រុកបាទគឺបង្រៀនបងប្អូនទាំងអស់តែម្ដងបាទគន្លឹះទាំងអស់នោះបងប្អូនចង់ដឹងចង់បាននៅគន្លឹះទាំងអស់នោះបាទបងប្អូនអាចសិក្សាជាមួយនឹង Team Locker បាទបាទអញ្ចឹងបង្ហាត់បង្រៀនបងប្អូនឲ្យមានជំនាញនៅក្នុងការរកលុយជាមួយនឹង YouTube បាទបងប្អូនអាចយកទៅប្រើប្រាស់បានបាទអាចយកទៅបាទបង្រៀនបាទបងប្អូនដទៃទៀតបានបាទគឺបងប្អូនអាចយកដែលជំនះជំនាញដែលខាងយើងបានសិក្សាជាមួយខាង Team Locker ហ្នឹងបងប្អូនអាចយកទៅបង្ហាត់បង្រៀនគាត់ផ្សេងទៀតបានបងប្អូនអរគុណដែលចង់បារកលុយឲ្យបានច្រើនផ្លូវបាទច្រើនច្រកបងប្អូនអាចសិក្សាជាមួយនឹង Team Locker បានគឺមិនមែនបងរៀនបងប្អូនឲ្យចេះតែរកលុយនៅលើ YouTube តែមុខទេគឺបង្ហាញបងប្អូនឲ្យចេះរកបានច្រើនផ្លូវអំពី YouTube ផងដែរបាទវាមិនមែនជាវីដេអូមេរៀនធម្មតានោះទេបញ្ជាក់បងប្អូនយ៉ាងណាបាទបង្ហាត់បង្រៀនបងប្អូននិយាយទៅតាំងពីចំណុចចាប់ផ្ដើមហ្មងតើយើងត្រូវមានអ្វីខ្លះតើយើងត្រូវត្រៀមអ្វីខ្លះតើយើងគួរចាប់ផ្ដើមពីចំណុចណាទៅចំណុចណាបាទគួររកវិធីសាស្ត្របែបណាបាទគួរបង្កើតវីដេអូបែបណាតើតើជាមួយនៅក្នុងស្រុកនិងក្រៅស្រុកបាទអញ្ចឹងបងប្អូនអ្នកគ្នាបាទគួរធ្វើបែបណាដើម្បីឲ្យយើងអាចរកបានច្រើនផ្លូវច្រើនច្រកពី YouTube ដើម្បីបុកចូលទៅកាន់កម្ពុជាលុយតែមួយបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់ដឹងតិចនិចបែបហ្នឹងចង់ចេះជំនាញច្បាស់លាស់ពី YouTube បាទអាចសិក្សាជាមួយនឹង Team Locker បាទបាទអូខេលេខទូរស័ព្ទតំណងបាទ0968289409ឬតាម Facebook Page Team Locker KH បាទអូខេបាទអរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណសម្រាប់ផងនេះបាទតាមដានទស្សនានៅវីដេអូនេះអរគុណច្រើន